ដំណើរអាជីពរបស់មនុស្សយើងម្នាក់ចែកចេញជា4ដំណាក់កាលថ្ងៃនេះដែរខ្ញុំនឹងមកចែករំលែកពីដំណើរអាជីពរបស់មនុស្សយើងម្នាក់តើមាន4ដំណាក់កាលហ្នឹងចំណុចខ្លះដែលគួរចាប់អារម្មណ៍សូមបងប្អូនជួយចុច Subscribe នៅក្នុង YouTube របស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូបែបជាការលើកទឹកចិត្តនិងពង្រឹងនៅគោលដៅរបស់អ្នកទាំងអស់គ្នាអរគុណដំណាក់កាលទី1គឺការរុករកនិងការបង្កើតការរុករកនិងការបង្កើតនេះអាចនៅជាវ័យមួយចន្លោះពីអាយុ7ឆ្នាំដល់18ឆ្នាំជាវ័យមួយដែលយើងអាចសិក្សារៀនសូត្រនៅបឋមវិទ្យាល័យវិទ្យាល័យនិងវិទ្យាល័យអញ្ចឹងគឺជាវ័យមួយដែលយើងស្ថិតនៅក្នុងបន្ទុករបស់ក្រុមគ្រួសារជាការផ្គត់ផ្គង់របស់ឪពុកម្ដាយជាវ័យមួយដែលយើងអាចសិក្សារៀនសូត្ររៀបជួយចំណេះដឹងពីមជ្ឈដ្ឋានជុំវិញខ្លួនដើម្បីស្វែងរកចំណេះដឹងមិនថាពីមិត្តភ័ក្តិគ្រួសារឬក៏ពីលោកគ្រូអ្នកគ្រូនឹងគឺជាវ័យមួយដែលយើងត្រូវតែខិតខំប្រឹងប្រែងអស់ពីលទ្ធភាពមែនទែនព្រោះជាវ័យមួយដែលល្អមែនទែនជាវ័យមួយដែលយើងអាចមានពេលគ្រប់ដំណាក់កាលទី2គឺការរីកលូតលាស់ដំណាក់កាលនៃការរីកលូតលាស់អាចមានចន្លោះពី18ឆ្នាំទៅ30ឆ្នាំបានន័យថាជាវ័យមួយដែលយើងបញ្ចប់ថ្នាក់វិទ្យាល័យរបស់យើងហើយមកបន្តការសិក្សានៅថ្នាក់មហាវិទ្យាល័យគឺជាវ័យមួយដែលយើងក្លាយទៅជាមនុស្សធំយើងមានឯករាជ្យយើងឡើងជាបន្ទុករបស់ឪពុកម្ដាយរបស់យើងទៀតហើយយើងក៏ក្លាយទៅជាយុវជនមួយឬក៏ក្លាយទៅជាវ័យមួយដែលយើងត្រូវតែពង្រឹងនៅអាជីពចំណេះនិងជំនាញរបស់យើងដុសខាត់ដើម្បីបង្កើនក្នុងការរកប្រាក់ចំណូលនៅក្នុងចំណុចនេះបើសិនជាយើងរៀនចប់ពីថ្នាក់វិទ្យាល័យយើងនឹងត្រូវរកជំនាញណាមួយដែលយើងស្រឡាញ់ដែលជាក្តីសម័យរបស់យើងដែលជា dream របស់យើងចង់ខ្លាយនៅជាពេលអនាគតអញ្ចឹងពេលហ្នឹងយើងនឹងចាប់ផ្ដើមជ្រើសរើសយកជីពណាមួយខ្ញុំឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់ខ្លាយទៅជាគ្រូពេទ្យវិទ្យាល័យអ្នករៀនគ្រប់ជំនាញទាំងអស់អ្នកទាំងអស់គ្នារៀនចម្រុះមិនថាគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យាប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាឈានជើងចូលដល់ថ្នាក់មហាវិទ្យាល័យហើយអ្នកទាំងអស់គ្នាចាប់យកជំនាញនៅសុខាភិបាលអញ្ចឹងអ្នកទាំងអស់គ្នានឹង focus ទៅលើជំនាញសុខាភិបាលអញ្ចឹងអ្នកទាំងអស់គ្នានឹងពង្រឹងនៅចំណេះនិងជំនាញតែនៅក្នុងវិជ្ជាជំនាញនឹងតែប៉ុណ្ណោះបានន័យថាយើងពង្រឹងចំណេះរបស់យើងឲ្យកាន់តែមុតស្រួយឲ្យកាន់តែខ្លាំងដើម្បីយើងទទួលបានបង្កើននូវប្រាក់ចំណូលរបស់យើងតទៅទៀតគឺសមិទ្ធផលដំណាក់កាលសមិទ្ធផលវាមិនជាទៀងទាត់នោះទេសម្រាប់មនុស្សយើងម្នាក់តែខ្ញុំសូមសន្មតចាប់ពីអាយុ30ទៅ45ឆ្នាំជាវ័យមួយដែលយើងមានទាំងពីចំណេះដឹងមានទាំងពីជំនាញហើយក៏មានទាំងពីបទពិសោធន៍ពេញខ្លួនតែម្ដងជាវ័យមួយដែលយើងអាចចូលចំណេះជំនាញរបស់យើងទៅរកប្រាក់ចំណូលដើម្បីទទួលបានប្រាក់ចំណូលអតិបរមាហើយជាវ័យមួយដែលយើងអាចកសាងកេរ្តិ៍ឈ្មោះបង្កើនកេរ្តិ៍ឈ្មោះឬក៏ទទួលបានជោគជ័យណាមួយនៅក្នុងវិថីការងារឬក៏អាជីពរបស់អ្នកទាំងអស់គ្នា3ដំណាក់កាលហ្នឹងគឺជាដំណាក់កាលនៃជីវិតហើយយើងគិតថាមនុស្សម្នាក់យើងមាន10ឆ្នាំប៉ុន្មានដងបន្តទៅទៀតគឺការងារនៅវ័យចំណាស់បើនិយាយស្រួលស្ដាប់ទៅគឺជាវ័យមួយដែលយើងអាចថាជាវ័យចូលនិវត្តន៍ថាបានដែរគឺអាចនៅចន្លោះពីអាយុ45ឆ្នាំរហូតដល់ខ្លាយទៅជាចាស់ព្រឹទ្ធាចារ្យគឺជាវ័យមួយដែលយើងត្រូវចំណាយពេលជាមួយខ្លួនឯងជាមួយក្រុមគ្រួសារហើយនឹងធ្វើអ្វីដែលយើងស្រឡាញ់ដែលយើងគិតថាយើងចង់ធ្វើនៅពេលដែលយើងចាស់ទៅក្នុងចំណុចនឹងដែរគឺជាវ័យមួយដែលយើងអាចបង្វែរនៅចំណេះដឹងដែលយើងមានទាំងចំណេះជំនាញនិងបទពិសោធន៍ទាំងអស់នោះទៅកាន់ក្មេងៗជំនាន់ក្រោយគឺជាវ័យមួយដែលល្អជាវ័យមួយដែលយើងគួរតែមានមោទនភាពចំពោះខ្លួនឯងដែលយើងអាចសម្រេចបាននៅសមិទ្ធផលជាច្រើនមានបុគ្គលមួយចំនួនចាស់ព្រឹទ្ធាចារ្យមួយចំនួនពួកគាត់ពិតជាអស្ចារ្យមែនទែនដែលគាត់អាចឆ្លងកាត់នៅ3ដំណាក់កាលទី1គឺដំណាក់កាលរុករកបង្កើតដំណាក់កាលទី2គឺការរីកលូតលាស់ដំណាក់កាលទី3គឺដំណាក់កាលសមិទ្ធផលហើយនៅពេលដែលគាត់ខ្លាយទៅជាវ័យចំណាស់គាត់អាចមានអារម្មណ៍ថាជីវិតរបស់គាត់គឺទទួលបានជោគជ័យពីព្រោះតែគាត់បានសម្រេចនៅ3ដំណាក់កាលហ្នឹងប្រកបដោយជោគជ័យហើយគាត់អាចយកចំណេះជំនាញទាំងអស់ហ្នឹងផ្ដល់ជូនទៅកាន់ក្មេងៗជំនាន់ក្រោយ
ដើម្បីពង្រឹងសមត្ថភាពហើយយើងក្នុងនាមយើងជាយុវជនជំនាន់ក្រោយយើងគួរតែយកចិត្តទុកដាក់ចំពោះអឺបទពិសោធន៍របស់ពួកគាត់ព្រោះថាយើងអត់ទាន់ឆ្លងកាត់ដូចគាត់ទេពាក្យខ្មែរយើងចូលចិត្តនិយាយថាចាស់ដើរយឺតតែចាស់ស្គាល់ផ្លូវក្មេងដើរលឿនប៉ុន្តែអត់ទាន់ស្គាល់ផ្លូវនោះទេអញ្ចឹងខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងដែរអរគុណសម្រាប់ការទស្សនាពីដើមដល់ចប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយកអ្វីដែលខ្ញុំបានបកស្រាយទាំងអស់នេះទៅគិតពិចារណាដើម្បីអភិវឌ្ឍខ្លួនទាំងអស់គ្នាអរគុណ